នេះគឺជាសួនជីវៈចម្រុះនៅសាលារៀនចាបងប្អូនមើលស្អាតស្អាតមែនតែនល្អល្អមែនតែនត្រកួនស្ពៃត្រប់ចាស្ពៃក្រុមក៏មកមានស្ពៃចង្កោះស្ពៃខាត់ណាស្ពៃដោបមានស្ពីកញ្ញាញ់ស្ពីអីទៀតមានទ្របទៀតចៅច្រើនមែនតែនមានរំដេងមានអីច្រើនតឡាចចំណងខាងនោះដែរប៉ុន្តែខ្ញុំអត់បានថតទៅទេប៉ុន្តែអឺដោយសារវានៅខាងនោះដែលខ្ញុំថតស្លឹកស្លឹកទេខ្ញុំអត់បានថតជាវីដេអូដល់ពេលអញ្ចឹងឃើញតែមកខាងទេចាមានជួនច្បារមានផ្កាមានអីច្រើនមែនតែនចាអឺដំណាំគាត់ល្អមែនតែនចាដល់ពេលអញ្ចឹងយើងនិយាយទៅឲ្យទៅដល់ទៅដល់សាលាទៅដល់កន្លែងដំណាំហ្នឹងឬថាស្រស់ស្រាយមែនតើថាយើងឃើញអឺស្អាតស្អាតเลยផ្កាក៏ស្អាតដំណាំក៏ល្អអញ្ចឹងវាស្រស់ស្រាយមែនតើទៅណាទៅណាយើងនឹងឃើញតែធម្មជាតិធម្មជាតិមានផ្កាមានអីចឹងទៅថាតាក់ទាញជក់ចិត្តហ្មងណាទៅណាមិនឃើញណាអើយបានទៅសាលាអីសាលាណាដល់ពេលអញ្ចឹងយើងទៅឃើញមានផ្កាមានអីចឹងយើងសប្បាយចិត្តហើយទៅអារម្មណ៍យើងល្អមែនតើដល់ពេលអញ្ចឹងយើងអឺធ្វើការបានល្អដែរចាអរគុណច្រើនជួបគ្នាវីដេអូក្រោយណាbye bye.